ដួងវិញ្ញាណព្រលឹងសិល្បៈដូនតាខ្មែរត្រឡប់មកកាន់ទឹកដីកំណើតវិញវត្ថុបុរាណជាច្រើនរួមជាមួយនឹងបដិមាសំខាន់ៗត្រូវបានត្រឡប់មកកាន់មាតុភូមិក្រោយពីបាត់បង់អរិយពេលរាប់សិបឆ្នាំបូរីរ៉ូសផ្ដោតលើការរស់នៅគុណភាពសំណង់តម្លៃចាប់ពី 70,000 ដុល្លារឡើងទៅរួមជាមួយនឹងប្លង់រឹងស្របច្បាប់ 100% ឃើញផ្ទះចាំបង់ឃើញប្លង់ចាំផ្ដាច់ទំនាក់ទំនងតាមលេខទូរស័ព្ទ 0737 00002 0953 37 0002ទាំងអស់នេះសុទ្ធសឹងតែជាវត្ថុបុរាណខ្មែររួមជាមួយនឹងបដិមាសំខាន់ៗជាច្រើនដែលកម្ពុជាត្រូវបានបាត់បង់កន្លងមកដែលមានទាំងអស់ចំនួន70ហើយពេលនេះក៏ត្រូវបានត្រឡប់មកវិញហើយដែលជាដួងព្រលឹងដូនតាខ្មែរដោយនៅក្នុងចំណោមវត្ថុវិចិត្រទាំងអស់នេះមានរូបបដិមាសំខាន់ៗមួយចំនួនផ្នែកព្រហ្មញ្ញសាសនានិងព្រះពុទ្ធសាសនាក្នុងសម័យមុនអង្គរនិងសម័យអង្គរជាពិសេសគឺបដិមាថ្មធំធំប្រណិតដូចជាបដិមាទេពនៃទេវកថាមហាភារតៈបដិមាព្រះឥសូរនាងឧមានិងព្រះបដិមាព្រះអញ្ឆនារីស្វរៈមកពីអតីតរាជធានីកោះកេរួមជាមួយនឹងព្រះសេនៃព្រះលោកេសូរដែលត្រូវបានផ្គុំភ្ជាប់ឡើងវិញជាមួយនឹងដងខ្លួនរបស់ព្រះអង្គដែលស្ថិតនៅសារមន្ទីរជាតិភ្នំពេញយ៉ាងណាមិញការយាងត្រឡប់មកវិញនៃព្រលឹងដូនតាខ្មែរទាំង70នេះគឺជាលទ្ធផលនៃកិច្ចប្រឹងប្រែងជាប់មិនដាច់របស់រដ្ឋាភិបាលកម្ពុជាក្រុមកិច្ចសហប្រតិបត្តិការជាមួយនឹងគ្រប់ភាគីពាក់ព័ន្ធនិងជាមួយប្រទេសនានាជាពិសេសគឺរដ្ឋាភិបាលសហរដ្ឋអាមេរិកតាមរយៈរដ្ឋអាជ្ញាសង្កាត់ភាគខាងត្បូងក្រុងញូវយ៉កការិយាល័យស៊ើបអង្កេតសន្តិសុខមាតុភូមិនិងការិយាល័យរដ្ឋអាជ្ញាសង្កាត់ម៉ាន់ហាថានសូមប្រលឹងដូនតាខ្មែរយាងមកកាន់ទឹកដីកំណើតវិញនិងគង់នៅលើទឹកដីមួយនេះជារៀងរហូត។